សួស្តីបងប្អូនអរគ្នាថ្ងៃនេះចេញពីផ្ទះអ្នកម្ដាយនៅក្នុងបរិង្គរត្រឡប់ទៅផ្ទះវិញបាទរៀងយប់បន្តិចប៉ុន្តែនឹកឃើញតែចង់ថតចែកម្លែកទៅដល់បងប្អូនអរគ្នាមើលផ្លូវថ្មីចេញពីបរិង្គរទៅកាន់ក្រែនភ្នំពេញប៉ុន្តែឥឡូវនេះគេហៅជីបម៉ុងក្រែនភ្នំពេញហើយបាទអញ្ចឹងយើងទៅមើលទស្សនវិជ្ជាតាមដងផ្លូវជាមួយគ្នាហើយយើងឃើញការលក់ដូរការញ៉ាំអីសម្រាប់បងប្អូនដែលនៅទីក្រុងភ្នំពេញទាំងអស់គ្នាបាទតោះ